តែខ្ញុំអត់មានពេលនិយាយវែងតែសារខ្ញុំចង់បកស្រាយឲ្យបងប្អូនបានងាយទេវាធ្វើឲ្យបងប្អូនចំណាយពេលឲ្យបងប្អូននឹងមានអារម្មណ៍ថាធុញនេះជាមូលហេតុដែលខ្ញុំតែងតែប្រាប់បងប្អូនថាមុននឹងយើងជឿអ្វីមួយមុននឹងយើងតាមគេអ្វីមួយគួរតែស្វែងយល់ខ្លួនឯងគួរតែសិក្សាខ្លួនឯងឲ្យបានយល់សិនបាទកុំចេះតែតាមគេកុំចេះតែជឿគេបាទខាតបងលុយជារឿងមួយដែលបញ្ហាបាទអ្នកខ្លះកម្រទិញបានអីវ៉ាន់មួយបាទទៅការសំបាទអញ្ចឹងសម្រាប់ក្រុមហ៊ុន VSM 18យើងចង់ណែនាំបងប្អូនអីដែលត្រឹមត្រូវស្អីដែលបងប្អូនយកទៅប្រើបានហើយមិនមែននិយាយក្នុងនេះបានន័យថាបងប្អូនរត់មក VSM ដើម្បីទិញរបស់ VSM មកឲ្យ VSM ថ្លៃនិយាយប្រាប់មុនបងប្អូនទិញ mixer ប្រភេទនេះនៅខាងក្រៅតម្លៃទាបជាងទិញ VSM ទេបាទហើយសួរហេតុបើ VSM ថ្លៃជាងគេបាទយើងជាក្រុមហ៊ុនយើងមានសេវាកម្មយើងត្រឹមត្រូវយើងមាន maintenance យើងច្បាស់លាស់យើងមានគ្រប់បែបយ៉ាងទាំងអស់បាទអញ្ចឹងអាហ្នឹងមិនចាំជាសំណួរចោតសួរទេប៉ុន្តែអ្វីដែលខ្ញុំចង់ប្រាប់បងប្អូនគឺអ្វីដែលបងប្អូនត្រូវគិតធ្វើអីមួយសម្រាប់ចិត្តខ្លួនឯងកុំជឿលើមនុស្សអ្នកដទៃហើយក៏កុំជឿអ្នកដែលនាំបងប្អូនទៅទិញអីវ៉ាន់សម័យនេះហើយបងប្អូនមិនគួរប្រើមនុស្សនាំបងប្អូនទិញអីវ៉ាន់ទេកាលពីសម័យមុនបែបហ្នឹងមែនពីព្រោះសម័យមុនអត់សូវមានអ្នកយល់ដឹងច្រើនអញ្ចឹងបងប្អូនដើម្បីធ្វើមិនឲ្យច្បាស់បងប្អូនត្រូវការពឹងម្នាក់ដែលគេចេះពីបញ្ហាហ្នឹងគេនាំបងប្អូនទៅទិញអីវ៉ាន់កន្លែងមួយទាំងតែគេតែប្រាប់បុគ្គលនោះទុកកងប្រសុងឬក៏ទុកលុយភិកលៀបឲ្យគេប៉ុន្តែសម័យនេះបងប្អូនមិនត្រូវគួប្រើបែបហ្នឹងទៀតទេត្រូវសិក្សាខ្លួនឯងតែបើដឹងថាពិបាកពេកអត់ជឿនរណាពេកពិបាកទុកចិត្តពេកមកក្រុមហ៊ុន VSM 18ជាមាន team technical ប្រាប់បងប្អូនច្បាស់ច្បាស់ទិញឬមិនទិញអត់មានបញ្ហាមកម្ដងពីរដង3ដងមករៀនទៅយើងតែងតែបើកចិត្តបង្ហាញបងប្អូនបាទអញ្ចឹងអរគុណសម្រាប់វីដេអូខ្លីនេះ